boxers are required to wear leather gloves and shorts ន័យថាកីឡាករត្រូវបានតម្រូវឲ្យពាក់ស្រោមដៃស្បែកនិងស្លៀកខោខ្លីបាទសូមគោរពជំរាបសួរបងប្អូនអ្នកសិក្សាភាសាអង់គ្លេសទាំងអស់គ្នាបាទសូមស្វាគមន៍មកកាន់ក្លឹបភាសារបស់យើងបាទហើយអរគុណច្រើនសម្រាប់ការគាំទ្រសិក្សាភាសាអង់គ្លេសជាមួយនឹងក្លឹបភាសាជារៀងរហូតមកបាទជាពិសេសអរគុណសម្រាប់ការជួយចុច subscribe YouTube channel ជួយ like ជួយ share វីដេអូមេរៀនពី page Facebook របស់យើងបាទហើយសម្រាប់បងប្អូនដែលទៅឃើញវីដេអូមេរៀនរបស់យើងថ្មីបាទសូមកុំភ្លេចជួយ like ជួយ share វីដេអូពី page Facebook របស់យើងផងដើម្បីចែករំលែកមេរៀនភាសាអង់គ្លេសនេះដល់អ្នកដទៃដែលអត់ទាន់បានឃើញហើយសូមកុំភ្លេចចូលទៅ YouTube channel របស់យើងចុច subscribe ម្នាក់មួយហើយចុចរូបកណ្ដឹងផងដើម្បីបានទទួលវីដេអូមេរៀនថ្មីពីក្លឹបភាសារបស់យើងផងហើយក៏ដូចជាគាំទ្រដល់ក្រុមអ្នកផលិតរបស់យើងផងដែរបាទអូខេអរគុណច្រើនទាំងអស់គ្នាបាទពីក្លឹបភាសាថ្ងៃនេះនៅក្នុងមេរៀននៃការរៀនបកប្រែភាសាអង់គ្លេសយើងមានប្រធានបទល្អមួយមកសិក្សាបាទថ្មីត្បិតថាការរៀនបកប្រែវាជាមេរៀនរៀងជ្រៅបន្តិចមែនក៏ប៉ុន្តែវាមិនហួសអំពីលទ្ធភាពឬក៏សមត្ថភាពដែលបងប្អូនអាចព្យាយាមបានទេព្រោះបងប្អូនព្យាយាមសិក្សាយកតែពាក្យយកតែ clear អញ្ចឹងទៅបានន័យថាมันខ្វល់អំពីវេយ្យាករណ៍มันខ្វល់អំពីអីទេបានន័យថារៀនយកតែពាក្យយកតែ clear ក៏បានតែបើសិនបើអាចយល់តាមប្រយោគតាម clear ដែលមានស្រាប់ក៏កាន់តែល្អប្រសើរបាទអូខេប្រធានបទដែលយើងនឹងសិក្សាក្នុងថ្ងៃនេះគឺគុណខ្មែរឬក៏បដាល់សេរីបាទជាធម្មតាយើងហៅតែខ្មែរ boxing បាទខ្មែរ boxing បានន័យថាប្រដាល់ខ្មែរហើយបដាល់ខ្មែរយើងមានពាក្យថ្មីសម្រាប់ប្រើគឺគុណខ្មែរហើយនឹងពាក្យបច្ចេកទេសដែលប្រើជាប់ជាទម្លាប់មកគឺប្រដាល់សេរីបាទយើងពាក្យខ្មែរក៏ដូចគ្នាទេគុណខ្មែរបដាល់សេរីធម្មតាយើងហៅកីឡាបដាល់ខ្មែរហ្នឹងគេហៅថាខ្មែរ boxing បាទខ្មែរ boxing វាមានប្រវត្តិមកយូរអង្វែងជាប់តាក់ទងទៅនឹងសម័យអង្គរដែលមានរូបចម្លាក់នៅលើខឿនប្រាសាទអង្គរវត្តផងដែរបាទអូខេយើងចូលទៅមើលទាំងអស់គ្នាបាទគុណខ្មែរអប្រដាល់សេរី shares the same roots with Muay Thai from Thailand, Muay Lao from Laos and Let Way from Myanmar បាទន័យថាគុណខ្មែរហ្នឹងឬក៏បដាល់សេរីហ្នឹងមានឫសគល់ជាមួយគ្នានឹងមួយថៃមកពីប្រទេសថៃមួយឡាវមកពីប្រទេសឡាវហើយនឹងកីឡា Let Way របស់ប្រទេសមីយ៉ាន់ម៉ាបានន័យថាប្រទេស4ប្រទេសជាប់គ្នាហ្នឹងសុទ្ធតែមានកីឡាប្រភេទដូចគ្នាក៏ប៉ុន្តែហៅរៀងៗខ្លួនតាមភាសាជាតិរបស់ខ្លួនខ្មែរហៅគុណខ្មែរអញ្ចឹងទៅឬក៏បដាល់សេរីអញ្ចឹងទៅហើយថៃគេហៅមួយថៃហើយឡាវគេហៅមួយឡាវក៏ប៉ុន្តែភូមាមីយ៉ាន់ម៉ានេះគេមានឈ្មោះហៅផ្សេងបាទអូខេអញ្ចឹងទាំងអស់នេះគឺជាអត្ថន័យរួមបើសិនបើយើងទៅសិក្សាអំពីឫសគល់ឬក៏ក្បាច់គុណនៃហ្នឹងគឺមានលក្ខណៈរួមគ្នាទេបាទហើយមួយទៀតកីឡាប្រភេទនេះបាទកីឡាប្រភេទនៃការប្រើកម្លាំងបាយដើម្បីផ្ដួលដៃគូជាមួយនឹងតិចនិចបច្ចេកទេសផ្សេងហ្នឹងគឺជាវប្បធម៌មួយរបស់ជនជាតិអាស៊ីអាគ្នេយ៍ផ្សេងជាងគេគឺជនជាតិអាស៊ីអាគ្នេយ៍ដីគោកនឹងមកដែរបាទអូខេអញ្ចឹងយើងចូលទៅសិក្សាប្រវត្តិរបស់វាក្បាច់គុណខ្មែរបុរាណខ្មែរ Martial Arts date back more than 1,000 years as evidenced by carvings and bas reliefs in the Angkor temples បាទក្បាច់គុណខ្មែរបុរាណគុណខ្មែរមានប្រវត្តិថយក្រោយទៅជាង 1000 ឆ្នាំដោយដែលមានភស្តុតាងចានៅលើចម្លាក់លិបនិងចម្លាក់លោតនៅប្រាសាទអង្គរវត្តបាទអូខេអាហ្នឹងគឺអ្វីដែលយើងរកឃើញនៅនឹងបាទជាប្រវត្តិរបស់ក្បាច់គុណហ្នឹងជាង 1000 ឆ្នាំហើយរបស់ខ្មែរយើងបាទអូខេពាក្យយើងសិក្សាខ្មែរ Martial Arts ซึ่งថាគុណខ្មែរឬក៏ក្បាច់គុណខ្មែរ Martial Arts ហ្នឹងគឺសំដៅដល់ក្បាច់គុណបាទមានការប្រើប្រាស់តិចនិចនិងកម្លាំងបាទអូខេហើយ date back បានន័យថាប្រវត្តិទៅថយទៅក្រោយវិញបានន័យថារាប់កាលបរិច្ឆេទតាមរយៈប្រវត្តិថយក្រោយទៅគេហៅខ្មែរអង់គ្លេសហៅថា date back មួយទៀត carvings ហើយនិង bas reliefs carving ហ្នឹងបានន័យថាចាទុកជាលក្ខណៈនៅលើថ្មអញ្ចឹងទៅតែចាដិតទៅក្នុងថ្មអានេះយើងហៅថាចម្លាក់លិបបើសិនវា
បើសិនបើជាចម្លាក់តែបើជាអក្សរអាហ្នឹងយើងហៅតែចំណាឬក៏សិលាចារឹកអីចឹងទៅតែបើអក្សរគេហៅចម្លាក់លឹបចម្លាក់ចូលទៅក្នុងហើយមួយទៀត bas reliefs គឺចម្លាក់លោតចម្លាក់ដែលមានលក្ខណៈផុសចេញពីថ្មមកបន្តិចបាទអាហ្នឹងយើងមានប្រភេទចម្លាក់ពីរហ្នឹងបាទដែលយើងឃើញរូបបង្ហាញតាក់ទងទៅនឹងក្បាច់គុនបដាល់ហ្នឹងបាទអូខេបន្តទៀត The martial arts include បុកកតោប្រដាល់សេរីបោកចំបាប់ក្បាច់គុនដំបងវែងបាទ amongst others បាទក្បាច់គុនទាំងអស់រួមមានបុកកតោប្រដាល់សេរីបោកចំបាប់ក្បាច់គុនដំបងវែងក្នុងចំណោមក្បាច់គុនផ្សេងទៀតប៉ុន្តែក្បាច់គុនខ្មែរមានច្រើនក៏ប៉ុន្តែក្បាច់គុនដែលមានគេឈ្មោះល្បីជាងគេគឺមានប៉ុណ្ណឹងបាទបុកកតោបដាល់សេរីបោកចំបាប់ក្បាច់គុនដំបងវែងបាទអានេះជាក្បាច់គុនខ្មែរដែលយើងឃើញតាមសិលាចារឹកឃើញតាមរូបចម្លាក់នៅលើជញ្ជាំងប្រាសាទអង្គរនឹងច្រើនជាងគេបាទអូខេបន្តទៀតប្រដាល់សេរី is traditional Khmer kickboxing. A match consists of 5 rounds and takes place in a boxing ring បាទហើយថាប្រដាល់សេរីគឺជាកីឡាប្រដាល់បែបវាយទាត់ធាក់បែបប្រពៃណីខ្មែរបែបជាលក្ខណៈប្រពៃណីការប្រកួតមាន5ជុំឬក៏យើងហៅថា5ទឹកហើយប្រព្រឹត្តទៅនៅក្នុងសង្វៀនប្រដាល់បាទពាក្យយើងរៀនក្នុងនេះគឺ traditional Khmer kickboxing បាទតែកីឡាប្រដាល់បែបទាត់បែបធាក់ប្រើដៃប្រើជើងហើយលក្ខណៈប្រពៃណីតាមពិតគេថា kick ប្រើតែទាត់តែម្យ៉ាងទេបាទទាត់ឬក៏ធាក់បាទហើយមួយទៀត5 rounds បានន័យថា5ជុំឬក៏យើងថា5ទឹកធម្មតាកីឡាប្រដាល់គេប្រកួត5ទឹកបាទហើយមួយទៀតគឺ boxing rings អាហ្នឹងយើងហៅថាសង្វៀនប្រដាល់បាទគេចងខ្សែព័ទ្ធជុំវិញអញ្ចឹងទៅហើយគេមានកន្លែងរបស់គេបាទនៅខាងក្នុងសម្រាប់ដាល់គ្នាបាទអូខេ boxing rings ហើយបន្តទៅទៀត there is a 1 or 2 minute break in between each round before a match boxers perform the praying rituals known as the Kun Khmer បាទមានការឈប់សម្រាក1នាទីឬ2នាទីនៅចន្លោះជុំនីមួយមុនការប្រកួតអ្នកបដាល់តែងសម្ដែងនៅក្នុងពិធីបួងសួងដែលហៅថាគុនគ្រូបាទអានេះគឺជាលក្ខណៈដែលយើងមើលឃើញនៅក្នុងរឿងគុនខ្មែរហ្នឹងគឺបើគេបដាល់5ទឹកក៏ប៉ុន្តែគេឈប់សម្រាកម្ដងហ្នឹង1នាទីឬ2នាទីនៅចន្លោះទឹកនីមួយបាទ 1 or 2 minute break ମାନେឈប់សម្រាក1ឬ2នាទីបាទនៅចន្លោះហ្នឹងណាហើយមួយទៀត praying rituals បានន័យថាពិធីបួងសួងហ្នឹងគឺខ្មែរយើងហៅថាគុនគ្រូបាទគុនគ្រូបានន័យថារំលឹកដល់គុណអ្នកដែលបង្ហាត់បង្រៀនក្បាច់គុននឹងមកក៏ដូចជារំលឹកដល់គុណបុព្វការីជនដែលបង្កើតក្បាច់គុននឹងមកផងដែរបាទអាហ្នឹងគេហៅថា praying rituals ជាភាសាអង់គ្លេសហើយខ្មែរយើងហៅថាពិធីបួងសួងគឺគុនគ្រូហ្នឹងបាទអូខេបន្តទៅទៀតបាទ Traditional Cambodian music is played during a match. The instruments used are the skorjol, a drum, the sralai, a flute-like instrument, and the string kings. ភ្លេងប្រពៃណីខ្មែរត្រូវបានប្រគំឡើងក្នុងអំឡុងពេលប្រកួតឧបករណ៍ភ្លេងដែលបានប្រើគឺស្គរយោលស្រឡៃហើយនិងឆឹងខ្សែអានេះជាលក្ខណៈប្រពៃណីតាមស្រុកភូមិនៅមានស្រុកភូមិខ្លះគាត់នៅអនុវត្តដល់សប្តាហ៍ថ្ងៃពេលមានបុណ្យមានអីនៅតាមវត្តអារាមអញ្ចឹងទៅពួកគាត់រៀបចំការបដាល់ក្បាច់គុនជាលក្ខណៈកំសាន្តសប្បាយនៅតាមស្រុកភូមិហើយមានស្គរមានស្រឡៃហើយមានឆឹងអីជាភ្លេងបន្តមិនមែនដូចតាមសង្វៀនធំដែលប្រកួតលក្ខណៈថ្នាក់ជាតិឬថ្នាក់អន្តរជាតិហ្នឹងគេប្រើភ្លេងតាមបែបបច្ចេកទេសទំនើបក៏ប៉ុន្តែតាមបុរាណគឺគេប្រើឧបករណ៍ភ្លេង3ហ្នឹងបាទអូខេ Traditional Cambodian music បានន័យថាភ្លេងប្រពៃណីខ្មែរភ្លេងជាលក្ខណៈបែបប្រពៃណីតាមពិតបើយើងឮពាក្យថាភ្លេងប្រពៃណីភាគច្រើនយើងសំដៅដល់ភ្លេងការដែលប្រើក្នុងពិធីអាពាហ៍ពិពាហ៍ក៏ប៉ុន្តែសម្រាប់ពាក្យថាភ្លេងប្រពៃណីហ្នឹងតាមពិតឧបករណ៍ភ្លេងដែលជាលក្ខណៈបុរាណរបស់ខ្មែរយើងគឺរាប់ហៅថាភ្លេងប្រពៃណីទាំងអស់បាទអញ្ចឹង traditional Cambodian music ហ្នឹងមិនមែនសំដៅត្រឹមតែភ្លេងការទេបាទហើយមួយទៀត score យល់ហ្នឹងគេបន្ថែមពាក្យថា drum គាត់ប្រាប់ថាជាប្រភេទ score
ហើយមានស្រឡៃហ្នឹងគឺ flute like instrument បានថាឧបករណ៍ស្តៀងទៅនឹងខ្លុយបាទ flute like instrument ឧបករណ៍ភ្លេងដែលមានលក្ខណៈស្តៀងនឹងខ្លុយហើយខ្មែរយើងហៅស្រឡៃបាទហើយមួយទៀតគឺឆឹងខ្សែ string ching បាទអានេះអត់មានពាក្យទេក៏ប៉ុន្តែយើងប្រើយ៉ាងទៅគឺឧបករណ៍ភ្លេងដែលមានខ្សែចងជាប់គ្នាគេគោះបាទអូខេហើយបន្តទៅទៀត boxers are required to wear leather gloves and shorts ន័យថាកីឡាករត្រូវបានតម្រូវឲ្យពាក់ស្រោមដៃស្បែកនិងស្លៀកខោខ្លីបាទអូខេ leather gloves គឺស្រោមដៃស្បែកយើងហៅថាស្នាប់ដៃគេពាក់មិនអាចបាល់ដៃទៅទេបាននេះបែកមកបែកមាត់តែបើតាមស្រុកភូមិខ្ញុំធ្លាប់ឃើញគឺគេដាល់ប្រើដៃទៅទេត្រូវតាណាគឺបែកទៅនឹងហ្មងក៏ប៉ុន្តែតាមលក្ខណៈស្តង់ដារគឺគេប្រើស្រោមដៃ leather gloves បាទអូខេហើយមួយទៀត shorts គឺខោខ្លីបាទស្រោមដៃស្បែកនិងខោខ្លីអង់គ្លេសហៅថា shorts បាទអូខេបន្តទៅទៀត victory is instantaneously granted when a boxer delivers a knockout which is determined when the knocked down boxer is unable to continue the fight after a 10-second count by the referees បាទអូខេជ័យជំនះនឹងត្រូវបានប្រគល់ឲ្យភ្លាមនៅពេលដែលកីឡាករបានផ្ដួលគូប្រកួតហើយត្រូវបានសម្រេចនៅពេលដែលកីឡាករដែលត្រូវផ្ដួលមិនអាចបន្តការប្រកួតបានក្រោយពីអាជ្ញាកណ្ដាលរាប់ដល់10បាទអូខេអញ្ចឹងនេះគឺជាលក្ខខណ្ឌនៃជ័យជំនះបាទអូខេ victory គឺជ័យជំនះហើយ a knock out បានន័យថាការផ្ដួលគូប្រកួត knock out ហ្នឹងគឺវាយគេដួលឬក៏ស្លាប់មិនស្លាប់ក៏ប៉ុន្តែគេមិនអាចក្រោកមកតស៊ូជាមួយខ្លួនឯងបានហ្នឹងគេហៅថា knock out បាទ knock out ភាគច្រើនយើងឃើញអក្សរកាត់ថា KO បានន័យថាមួយទៀតចាញ់ហើយភាសាជាងគេអ្នកលេងហ្គេមធ្លាប់ឃើញអក្សរ KO គឺអក្សរ K នេះហើយនិងអក្សរ O នេះបាទ knock out បានន័យថាត្រូវបានផ្ដួលហើយបាទអូខេពាក្យមួយទៀត unable to continue បានន័យថាมันអាចបន្តការប្រកួតតទៅទៀតបានបាទហើយមួយទៀត 10 second count by the referees បានន័យថាអាជ្ញាកណ្ដាលរាប់ដល់10 10 second ហ្នឹងបានន័យថារាប់10វិនាទី10 second 10វិនាទីក៏តែគេរាប់1 2 3 4 5 6 7 8 9 10អញ្ចឹងទៅគេគិតលក្ខណៈផានឹងពាក្យវិនាទីអញ្ចឹង10 second count by the referee បានន័យថាអាជ្ញាកណ្ដាលរាប់ពី1ដល់10បានន័យថាការរាប់ពី1ដល់10របស់អាជ្ញាកណ្ដាលបាទអូខេបន្តទៅទៀតនៅឃ្លាចុងក្រោយ victory is also determined at the end of the match when the judges decide by when judges decide by a point system which fighter was more effective. If the fighters end up with the same score, a draw is called. Okay. ជ័យជំនះក៏ត្រូវបានសម្រេចនៅទីបញ្ចប់ការប្រកួតនៅពេលដែលចៅក្រមសម្រេចដោយប្រព័ន្ធបន្ទុកថាតើកីឡាករណាមានឥទ្ធិពលជាងប្រសិនបើកីឡាករបានបន្ទុកស្មើគ្នានោះត្រូវចាត់ទុកថាមិនឈ្នះមិនចាញ់បាទអូខេអញ្ចឹងពាក្យយើងនិយាយគឺ judges បានន័យថាចៅក្រមគឺចៅក្រមនឹងមានប្រមាណ 3-4 នាក់អញ្ចឹងទៅដើម្បីមើលពីគ្រប់ជ្រុងជ្រោយហើយវិនិច្ឆ័យណាបានបន្ទុកច្រើនជាងបាទហើយមួយទៀត point systems ពាក្យថាប្រព័ន្ធបន្ទុកហ្នឹងគឺការប្រមូលបន្ទុកពីចៅក្រមទាំងអស់មកបូកសរុបបញ្ចូលគ្នាអាហ្នឹងគេហៅថាប្រព័ន្ធបន្ទុកគឺ point system បាទនេះជារបៀបនៃការដាក់បន្ទុករបស់កីឡាករបដាល់បាទហើយមួយទៀត more effective បានន័យថាមានឥទ្ធិពលជាងឬក៏មានប្រសិទ្ធភាពជាងណានៅក្នុងការប្រកួតនោះមើលទៅវាត្រូវបានច្រើនជាងហើយសន្សំបន្ទុកបានច្រើនជាងចឹងទៅបាទអូខេហើយមួយទៀត the same score បានន័យថាបន្ទុកស្មើគ្នាបន្ទុកដូចគ្នាបើសិនបើក្នុងករណីដែលអ្នកបដាល់ទាំងពីរគាត់បានបន្ទុកដូចគ្នាអានឹងហៅ a draw is called បានន័យថា a draw ហ្នឹងគឺគេនិយាយថាមិនឈ្នះមិនចាញ់បើសិននិយាយថា draw ហ្នឹងគឺរកអ្នកឈ្នះអ្នកចាញ់អត់ឃើញខ្មែរយើងស្មើគ្នាអញ្ចឹងភាសាអង់គ្លេសគេហៅថា draw អញ្ចឹង draw កន្លែងនេះសម្រាប់លទ្ធផលនៃកីឡាគឺយើងហៅថាមិនឈ្នះមិនចាញ់បាទអូខេអញ្ចឹងនេះគឺជាមេរៀនមួយដែលខ្ញុំយកមករៀនបកប្រែតាក់ទងទៅនឹងកីឡាបដាល់
រៀងហៅថាបដាសេរីឬក៏គុណខ្មែរអញ្ចឹងខ្ញុំសង្ឃឹមថាមេរៀនមួយនេះនឹងបានជាចំណែកក្នុងការផ្ដល់ចំណេះដឹងដល់បងប្អូនអ្នកសិក្សាទាំងអស់គ្នាតាក់ទងទៅនឹងរឿងកីឡាបដាល់ឬក៏គុណខ្មែរនឹងផងមួយទៀតក៏ជាការរៀនភាសាអង់គ្លេសពាក្យបច្ចេកទេសដែលជាប់តាក់ទងទៅនឹងកីឡាបដាល់នឹងផងដែរខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងទទួលបានចំណេះដឹងបើមិនច្រើនក៏ខ្លះតាក់ទងទៅនឹងកីឡាដែរបានអូខេសូមអធិស្ឋានហើយសម្រាប់ការធ្វើបទបង្ហាញបង្រៀនទៅមានកំហុសឆ្គងដោយប្រការណាមួយបាទហើយមួយទៀតសូមអរគុណបងប្អូនទាំងអស់គ្នាដែលព្យាយាមសិក្សាក៏ដូចជាគាំទ្រសិក្សាមេរៀនភាសាអង់គ្លេសជាមួយក្លឹបភាសាជារៀងរហូតមកដែរបាទហើយសូមអរគុណបាទសូមគោរពលាបាទ